សួស្តីបាទថ្ងៃនេះមកមើលកន្លែងទីនេះថតនេះចាប់ដើមរៀបថតហ្នឹងមកចាប់ឃើញដើម្បីទៅវាហោះហើរបងប្អូនចូលមកទាំងអស់គ្នាបាទមើលថាការហោះហើរគឺដំណើរការឲ្យណាចាប់ដើម